Hello Mister. Mà em miên hướng chớn nè, cũng cất chớn bị. Tôi cũng hăng tục ấy mà tờ vì lũ một bộ ăn nè màu bụi chân này thế bằng mình dây chân lừa được vị. Than you seen or reply akban bai no khu vi do chi lang chang ai ta ro dai on on chum tham ban chang top lai pon tae kom ai ye ban chet ni ye ta da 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 lai hey dom bong chum ket tha chang top plau ai vi dai me tae vi ko ma mo tang khluon thua chi skai bong rai me vi tha khom kham ke chop chro wa dam bai khnyom me vi kron chi skai samai tae thua ri skai thom me come to fight with me come on man we ham on lang vi sat da wake up khnia Yeah, I need it for your rap to chun peer So tay nè rap sro lanh sang cung sro lanh tay Anh ấy bà ấy bông bố sang cung chóng hả Lùi cam lương ơi rock tờ bánh ở quán bê tông Tại vì chẳng rãi ghê đánh chạc bàn môn Rốt bà cách bì vua bê tông cà khlai cà khlai Hãy sài dông tờ buông khỏi xa phên xô Bàn xong tay khẳng nạ cả chẳng rãi gom ơi kề hà mà xông chùm nuôi cho rốt ngày nâng ấy bàn chùi xây ព្រោះកូនចង់រៃដូចឯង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 ចារកអាកាបណ្ដើគេថាជាឆ្លើគ្រូសាហើយពូហើយប៉ាគាត់ជីក្បាលបណ្ដោះកំណើតមែនហើយគេទៅបោះស្រែដល់គេអត់ទៅវាខឹងគេអានេះក៏យ៉ាំមិនឡែតែហើយមានមុខឆានមកសួរគេអោះការនងវាតែមកខ្ញុំមួយថ្ងៃចង់80ដងហើយវាក៏បានឆាតមកខ្ញុំទៀតផងវាថានេះវាតែខ្ញុំចង់ប្រាប់មុនមួយខ្ញុំថាខែក្រោយថ្ងៃ7ហ្នឹងថ្ងៃខួបកំណើតខ្ញុំចិត្តដល់ថ្ងៃនឹងឲ្យខ្ញុំបោះធៀបជូនម្ដងទៀតអូខេមនុស្សដូចជាវានឹងចាំងក្បាលស៊ីក្បាលចាំងកតុយស៊ីកតុយអាយជំនាញមានមួយទៀតដែរឆានឹងវោឲ្យគេប្រម៉ូតអោយធ្វើដូចខួបកំណើតវានឹងអាចធ្វើអាចណាយ៉ាងសុំឯកៅពន្លឺក៏វានិយាយមានអីទៀតលើឲ្យរ៉េបបោះមកអូនពន្លឺពន្លៃខ្ញុំគិតថាខួបកំណើតអីដែរណាពួកស្គាល់ដែរស្អីរ៉េបឡាអូនទៀតហឹងបោះឈូតកោចាំអញប្រាប់ឯង motherfucker មកកញោបឯងវាចេះអានអា information របស់ YouTube ទេអីអញដាក់ license អីគេតាម៉ែលុយទៅរៀនមកឯងមកទៅរៀនអាលងើក្បាលបែងក្បឿខ្លួនឯងបើភ្លើឯងមកធ្វើចេះស្អីអានេះអើយអាអញទៅវាអត់លុយរៀនពីមុនចុះឯងមកខំបកាច់ខំនេះនរការងារធ្វើដែរចង់ចាយលុយម៉ែឲ្យដល់ការទៀតណាកញ្ចាស់ហាបើភ្លើឯងមកគុយនេះទៅគ្រូទៅសោះមកឯងបដៅលឿនអញវត់ពួកឯងចាញ់ម្ដងយកសាយក្បាលមកណាលេងស្មានរ៉ាគឺជាគ្រូបានកាយមកទៅសាប់ទៅចាំស៊ីវិរ៉ែមកទៅដែរមិនដូចឯងចឹងដែរយើងក៏ដឹងឯងមកចេះឲ្យកុំមិនបាច់ទៅចិត្តតែបើសិនជាឯងចង់ចិត្តចាំមិនដឹងយើងមិនដឹងពួកឯងទៅបិទទៅបិទនៅថាមិនអត់មកកាយណាលេងតែមិនដឹងតែបើសិនពួកឯងទៅបិទតែមកផ្លឹងលងីលងីយើងណាខ្វះជើងពីឬក៏មិនជើងក៏ចាំងកោឯងលេងឯងមកចេះណែវើយពួកអផែពីណាដើមវោគេចាំមិនយូរណាផែអត់សប្បាយលេងទេបាក់កឡោពួកអូនធ្វើនំអមសាររត់ទេឲ្យឡើងអ្នកកំភ្លេចអមរណងឯងបាក់បែតារាឆ្មលឹកបាក់ជើងយើងឯងសានតិចហ chip for tang ya rai a kon puoy ni vi khom prang na thua ai ko ban hai ta vi chong chneak oh vi ta ba da sa da kon chnoi vi dai ai kom phai cham jeung rap kon jeung teang pro srai tha chom non ba min ka rap phat thua aktivitet ni sa samnei robos